ហើយទឹកទូចប្រហែល7ត្រីដែរនេះប្រឡងត្រឹមតិចព្រះយាមុនមុនប៉ុនមេជើងអាប៊ុន5រះនេះលោកវិញនេះប៉ុនពេជើងពេជើងត្រឹមពេញខំនៅកណ្ដុងប៉ុណ្ណេះជឿអង្គមសំខាន់ទៀតខ្លួនអស់ធំបងធំបាននៅខាងនោះធំជាងនឹងតិចបន្តដៃនោះមានធំធំមកនេះទូទូបួនបាត់អូអត់លបស្នាប់សោះនេះវ៉ាត់ស្នាប់រំពេចThank you.
ពីរបកប៉ុណ្ណឹងខ្ញុំខុសពីរបីដងគីឡូវាងៀតនេះបងប្អូនឥឡូវមកដល់ផ្ទះវិញហើយលេងលេងទី3ម៉ោងលេងមកល្ងាចហើយជា3ម៉ោងត្រី2 4 7ត្រីងាត់មើលមិនឃើញគីឡូវាងៀត